តបពីតបពីភ្លៀងនិងខ្យល់មកហើយដោយតាមធ្វើតែអញ្ចឹងគឺមាននឹងមានអ្វីទេបាទគឺផ្នែកខាងក្រោមគឺពុកអស់ហើយបាទពុកអស់ហើយដល់អញ្ចឹងហើយវាអត់មានអីត្រូវជាប់មាំទេបាទខ្យល់បន្តិចបន្តួចហ្នឹងគឺចំដើមឈើហ្នឹងគឺត្រូវបាក់បាទត្រូវដួលរលំយកតែម្ដងបាទពីមុនយើងដូចបានឃើញស្រាប់ហើយនេះនិយាយទៅងាប់ដាច់បាត់បាទមកយកបាទឥឡូវយើងឃើញថាបាទកម្លាំងបាទគណៈឯកជាគណៈវិជាការឯកភាពបាទខណ្ឌកងកងបាទគាត់លឿនដែរបាទខ្ញុំសរសើរដែរបាទគាត់លឿនលឿនមែនតើបាទបន្ទាប់ពីទទួលបាននៅព័ត៌មាននេះភ្លាមគឺកម្លាំងបាទរដ្ឋបាលចុះមកដល់ចំណុចទីតាំងកន្លែងកើតហេតុនេះភ្លាមបាទដើម្បីកាប់ឆ្ការបាទដឹកឈើបាទដើមឈើមួយដើមនេះដែលដួលរលំនេះបាទចេញពីចំណុចទីតាំងបាទដើម្បីកុំឲ្យមានការកកស្ទះដល់បងប្អូនប្រជាពលរដ្ឋយើងដែលធ្វើដំណើរបាទឆ្លងកាត់នៅទីនេះបាទយើងឃើញហើយនេះបាទគឺបាទបាទចុះមកដល់បាទភ្លាមភ្លាមតែម្ដងបាទសំណាងមែនតែនបាទសំណាងមែនតែនដែលដើមឈើមួយដើមនេះมันដួលរលំបាទសង្កត់ទៅលើម៉ូតូរថយន្តបាទឡានរថយន្តរបស់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់នៅទីនេះបាទសំណាងមែនតែនបាទនេះយើងឃើញហើយហើយក៏ផ្នែកខាងនេះទៀតគឺក្របដណ្ដប់ទៅលើផ្លូវបាទបើប៉ះមកផ្នែកខាងនេះគឺប៉ះដល់អាគារក៏ដូចជាទីតាំងជីវកម្មរបស់បងប្អូនបងប្អូនប្រជាពលរដ្ឋយើងហើយនេះគឺมันមានផលប៉ះពាល់អ្វីទេបាទដោយសារដួលរលំទៅលើផ្លូវបាទប្រិមត្តយើងបាទយើងឃើញហើយបាទនេះគឺឥឡូវគឺសមត្ថកិច្ចលោកបាទលឿនមែនតើបាទបន្ទាប់ពីទទួលបណ្ដឹងបាទបានព័ត៌មាននេះភ្លាមគឺកម្លាំងបាទបាទវិជាការឯកភាពបាទខណ្ឌបឹងឯកងចុះមកដល់ភ្លាមភ្លាមតែម្ដងបាទដើម្បីកាត់ឆ្ការដើមឈើមួយដើមនេះចេញយើងឃើញហើយបាទគឺបើមិនអញ្ចឹងទេគឺបង្កការកកស្ទះដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរបាទឆ្លងកាត់នៅទីនេះគឺអញ្ចឹងហើយគឺទទួលបាននៅព័ត៌មាននេះភ្លាមគឺសមត្ថកិច្ចបាទកម្លាំងវិជាការដែលយើងឃើញថាដឹកនាំដោយលោកមេប៉ុសបាទបឹងឯកងមួយបាទលោកមកដល់ភ្លាមភ្លាមតែម្ដងបាទព្រមយើងនេះយើងឃើញហើយបាទគឺក្រសួងបច្ចេកផងដែរបាទដើមនេះគឺស្ថិតនៅនឹងទល់មុខនឹងនេះគឺអីទេបាទគឺពេទ្យក៏ដូចជាហាងបាទហាងអស់ចិនដែរហើយសំណាងមែនតែនតែដើមឈើនេះมันដួលរលំទៅផ្នែកខាងកើតបាទបើដួលរលំទៅផ្នែកខាងកើតប៉ះទៅដល់ទីតាំងក៏ដូចជាកន្លែងរស៊ីរបស់បងប្អូនប្រជាពលរដ្ឋយើងបាទហើយចំពោះដើមឈើនេះគឺដួលរលំមកលើផ្លូវវិញបាទហើយមកលើផ្លូវនោះទៀតបាទក៏មិនមានបាទចរាចរណ៍ដែលធ្វើដំណើរឆ្លងកាត់គឺស្រឡះតែម្ដងបាទគឺមិនមានផលប៉ះពាល់ទៅដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនោះទេបាទយើងឃើញថាល្អមែនតើហើយឥឡូវនេះគឺសមត្ថកិច្ចលោកបាទញាប់ដៃញាប់ជើងហើយបាទដើម្បីកាត់ឆ្ការបាទដើមឈើនេះចេញពីចំណុចទីតាំងកន្លែងកើតហេតុបាទបាទប្រិមត្តយើងបាទចូលរួមចែករំលែកនឹងព័ត៌មាននេះបានថែម្នាក់មួយហើយក៏សូមបង្កើនការប្រុងប្រយ័ត្នបាទជាពិសេសគឺរដូវភ្លៀងនេះតែម្ដងបាទបាទប្រិមត្តបាទធ្វើដំណើរទៅណាមកណាជ្រកដើមឈើអីចូលបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាបាទដូចជាករណីនេះចឹងគឺដើមឈើមួយដើមនេះបាទដែលបាក់ហើយដួលរលំបាទរលំគល់តែម្ដងរលើងគល់តែម្ដងដោយសារវាឃើញថាគល់มันមានបាទឫសកែវអីឲ្យមុំទេបាទគឺ
ត្រូវបានមេស៊ីបាទមេស៊ីអស់ហើយនៅនៅខាងក្រោមបាទប្រិមិត្តយើងនេះបាទគឺមេស៊ីអស់ហើយបាទអត់មានរឿងកែវអីទេដល់បើចឹងហើយវាមិនមានអ្វីមមទេខ្យល់តែបន្តិចបាទប៉ះតែបន្តិចគឺដួលទៅហើយបាទឥឡូវយើងឃើញថាបន្ទាប់ពីដួលរលំហើយសមត្ថកិច្ចបាទគណៈអង្គការឯកភាពបាទខណ្ឌបឹងកងគឺលោកបាទលឿនដែរបាទបន្ទាប់ពីទទួលបានព័ត៌មាននេះភ្លាមគឺលោកមកដល់ចំណុចទីតាំងភ្លាមបាទដើម្បីកាត់ចេញបាទដើម្បីកាត់ប្រមូលដើមឈើមួយដើមនេះចេញពីមកយើងនេះយើងឃើញហើយនេះបាទពីសកម្មភាពរបស់ពួកគាត់ដែលអាកាត់ដើមឈើនេះចេញហើយយើងឃើញថាដើមឈើនេះអាយុកាលមានទីឆ្នាំដែរបាទប្រិមិត្តយើងគឺធំដែរទំហំធំដែរប្រហែលជាចូល3តឹក4តឹកហើយផ្នែកខាងក្រោមបាទហើយឃើញហើយនេះបាទគឺធំដែរមិនមែនតូចទេបាទហើយឥឡូវយើងឃើញថាបាទកម្លាំងសមត្ថកិច្ចបាទកម្លាំងវិជាការបាទឯកភាពបាទខណ្ឌបឹងកងបាទគាត់បាទគឺកាត់បាទជាកង់ជាកង់ដើម្បីដឹកបាទជញ្ជូនចេញពីចំណុចទីតាំងកន្លែងកើតហេតុនេះហើយបាទនេះបាទយើងដឹកចេញហើយបាទព្រៃមនុស្សនាងជាទីមេត្រីហើយសូមបញ្ជាក់ផងដែរថាករណីបាទទួលរលំដើមឈើមួយដើមនេះគឺស្ថិតនៅតាមបណ្ដោយមហាវិថីព្រះមនីវងក្នុងសង្កាត់បឹងកងមួយខណ្ឌបឹងកងរាជធានីភ្នំពេញបាទហើយក៏សូមបញ្ជាក់ផងដែរនៅក្នុងករណីខាងលើនេះមិនបណ្ដាលឲ្យមានបាទប៉ះពាល់ទៅដល់គ្រោះថ្នាក់ទៅដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់នៅទីនេះទេបាទគឺនៅពេលដែលទួលរលំនោះគឺស្រឡះយកតែម្ដងមិនមានផលប៉ះពាល់ទ្រព្យសម្បត្តិអ្វីនោះទេបាទគ្រាន់តែដួលបាទដើមឈើដោយឯងតែប៉ុណ្ណោះបាទប្រិមិត្តយើងបាទហើយយើងឃើញថានៅស្មើនេះក៏មានការមមាញឹកដែរដែលការធ្វើដំណើរបាទឆ្លងកាត់នៅទីនេះរបស់បងប្អូនប្រជាពលរដ្ឋយើងគឺយើងឃើញថាផ្លូវមិនមែនផ្លូវធម្មតាទេគឺជាប្រភេទបាទមហាវិថីគឺបាទន័យថាគឺជាផ្លូវដែលធំបាទអញ្ចឹងហើយគឺបងប្អូនដែលធ្វើដំណើរនៅឆ្លងកាត់នេះគឺមមាញឹកច្រើនមិនមែនជាផ្លូវទូចផ្លូវដួងហែមទេបាទនេះគឺជាផ្លូវធំហើយបន្ទាប់ពីទទួលបានព័ត៌មាននេះភ្លាមភ្លាមគឺកម្លាំងសមត្ថកិច្ចបាទលឿនបាទរហ័សបាទទាន់ចិត្តតែម្ដងបាទគឺមកដល់ភ្លាមភ្លាមដើម្បីចូលរួមបាទកាប់ឆ្ការនិងអាដឹកឈើដើមឈើមួយដើមនេះចេញបាទភ្លាមភ្លាមពីចំណុចទីតាំងកន្លែងកាប់ហេតុបាទឥឡូវយើងឃើញថាបាទតែមកប្រៅបាទគឺកាប់ឆ្ការអាចេញបាទចង់អស់ហើយបាទឥឡូវនេះគឺដឹកជញ្ជូនដាក់ឡានចេញហើយបាទព្រៃមកយើងបញ្ជាក់ហើយក៏សូមបញ្ជាក់ទៀតបាទដាស់តឿនដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរបាទតាមដងផ្លូវនៅក្នុងរាជធានីភ្នំពេញដែលនៅជាពិសេសគឺនៅពេលភ្លៀងលីលំទាំងខ្យល់នោះសូមបង្កើនការប្រុងប្រយ័ត្នបាទបើសិនជាអាចទេកុំជ្រកបាទនៅក្រោមដើមឈើអីយើងឃើញថាដើមឈើនៅរាជធានីភ្នំពេញយើងมันមានអីឲ្យជាប់លាប់ដូចទៅតាមបណ្ដាស្រុកស្រែទេបាទគឺស្រុកស្រែគឺដើមឈើជាប់ណាស់បាទគឺរឹសកែវវាបុកជ្រៅទៅក្រោមហើយដើមឈើនៅរាជធានីភ្នំពេញគឺជាប្រភេទដើមឈើដែលធំធំស្រាប់ហើយលើកយកមកដាំបាទអញ្ចឹងហើយគឺវាមិនបានចាក់ឫសទៅដល់ក្រោមឲ្យជ្រៅស៊ីជ្រៅនោះទេបាទអញ្ចឹងហើយគឺ
ងាយបាទងាយបាទនឹងការបាក់រលំបាទដោយបានឃើញស្រាប់ហើយនៅក្នុងករណីខាងលើនេះចឹងបាទនេះបាទយើងទៅមើលបាទអ្នកទីម្ដងទៀតតាយើងឃើញហើយនេះបាទគឺបាទបាទយើងឃើញហើយបាទគឺនេះបាទគឺมันមានអីឲ្យជាប់បាទលាប់នោះទេបាទគ្រាន់តែខ្យល់តែបន្តិចគឺត្រូវបានបាក់អស់ហើយហើយយើងឃើញថាมันមានបាទឫសកែវអីឲ្យចាក់ឲ្យមំទំទៅក្នុងទេបាទបើនៅស្រុកស្រែក៏ដូចជានៅតាមបណ្ដាខេត្តស្រែចម្ការយើងគឺបាទគឺឫសគាត់ស្ញាញតែម្ដងបាទចាក់ទៅក្រោមបាទប្រិមត្តយើងហើយនេះនៅរៀងពេញគឺដើមឈើគឺប្រភេទហ្នឹងបាទមានតែ3 1 2ហ្នឹងគឺអាចរស់បានហើយបាទអាចរស់បានហើយដោយសារអ្វីបាទប្រិមត្តយើងអាចនឹងយល់បាទដោយសារថាអូបាទដោយសារតែដើមឈើដែលធំធំហើយស្រាប់លើកយកមកជីកហ្នឹងគឺជីកកប់ហ្នឹងគឺជីកតែខាងលើលើទេបាទដាក់បន្ទំបាទបន្ទប់នោះហើយបាទហើយបាទមិនដូចនៅតាមបណ្ដាខេត្តដែលវាដុះមកចេញមកដោយខ្លួនឯងគឺចាក់ឫសកែវបាទជ្រៅជ្រៅបាទនោះទេបាទឥឡូវយើងឃើញថាបាទសមត្ថកិច្ចបាទលោកបាទកំពុងតែនឹងដឹកបាទឈើចេញខ្លះខ្លះហើយបន្ទាប់ពីកាត់បាទកាត់ហើយបាទកាត់ហើយឥឡូវនេះយើងឃើញថាសមត្ថកិច្ចបាទបាទសូមសរសើរដែរបាទសមត្ថកិច្ចនៃកម្លាំងគណៈមជ្ឈិការឯកភាពបាទខណ្ឌបឹងកងបាទគឺលឿនបាទបន្ទាប់ពីទទួលបាននៅព័ត៌មាននេះភ្លាមគឺចុះមកដល់ភ្លាមបាទលឿនបាទសូមសរសើរដែរបាទហើយឥឡូវគឺនេះបាទប្រិមិត្តយើងគឺជាប់នេះជាប់តែបាទឫសខាងនោះមួយហើយនឹងឫសនេះមួយទេបាទគឺជាប់តែ2ឫសហ្នឹងទេបាទប្រិមិត្តយើងអញ្ចឹងហើយយើងឃើញថាហើយមឺដីបានតិចហ្នឹងល្បើកបានតិចហ្នឹងបាទមានអីនឹងឲ្យគ្នាជាប់រឹងមាំអីបានយូរអង្វែងហើយខ្យល់យើងឃើញថានៅថ្ងៃនេះដែរគឺខ្យល់ក៏មិនមែនឲ្យខ្យល់អីឲ្យខ្លាំងកត្រាក់អីខ្លាំងទេបាទគឺខ្យល់តែបន្តិចទេហើយយើងមិនដឹងថាខ្យល់នោះខ្យល់ចំមកចំណុចដែលចំដើមឈើហ្នឹងតែម្ដងបាទបោកចំដើមឈើតែម្ដងទៅបណ្ដាលឲ្យដើមឈើនោះបាក់រលើងគល់យកតែម្ដងហើយបាទប្រិមត្តយើងបាទឥឡូវយើងឃើញថាបាទកម្លាំងបាទគណៈឯកជាការឯកភាពបាទខណ្ឌបឹងកងបាទលោកបាទកាត់យកបាទចេញអស់ហើយបាទចេញអស់ហើយហើយបន្ទាប់មកគឺដឹកចេញបាទដឹកចេញពីចំណុចទីតាំងកន្លែងកាត់ហេតុហើយយើងឃើញថានៅវេលាស្មើនេះគឺម៉ោង 3:23 នាទីបាទយើងឃើញថាការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋបាទដែលឆ្លងកាត់នៅទីនេះគឺមមាញឹកបាទមមាញឹកហើយហើយនៅស្មើនេះក៏មានបាទបងអោបាទភ្លៀងរលឹមហើយផងដែរបាទចូលរួមបាទថែរក្សាបាទសុខភាពទាំងអស់គ្នាហើយជាពិសេសនោះគឺបងប្អូនប្រជាពលរដ្ឋយើងដែលធ្វើដំណើរតាមដងផ្លូវបាទចូលរួមគោរពច្បាប់ចរាចរណ៍បាទបើបើកបោកុំពិសាបាទគ្រឿងស្រវឹងបាទបាទស្រវឹងបាទសូមកុំបើកបោដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ទាំងអស់គ្នាបាទបាទយើងឃើញហើយបាទនៅចំណុចទីតាំងនេះសុទ្ធតែជាហាងបាទជាហាងក៏ដូចជាទីតាំងអាគារ
បាទដែលប្រកបនៅអាជីវកម្មហើយសម្រាប់ឯឈើបាទដើមឈើមួយដើមនេះគឺបាក់រលំនោះគឺបាក់រលំបាទទៅលើផ្លូវសាធារណៈនោះទេបើសិនជាបាក់រលំមកខាងនេះមកមកប៉ះពាល់ទៅនឹងទីតាំងអាជីវកម្មបាទនេះគឺមជ្ឈមណ្ឌលកែសម្ផស្សមួយហើយបាទម្ដាលឲ្យមានរងការខូចខាតបាត់ហើយបាទយើងឃើញថាទីនេះគឺសិតតែកញ្ចក់ទៀតបាទហើយសំណាងមែនទែនដែលខ្យល់បាក់រលំដួលមកផ្នែកនៅលើផ្លូវសាធារណៈទៅវិញបាទបាទសំណាងមែនទែនបាទនៅចំណុចទីតាំងខាងលើនេះបាទមិនយើងបាទឥឡូវយើងឃើញថាបាទកំណាំងកម្លាំងបាទគណៈវិជាការឯកធិបបាទខណ្ឌបាទលោកនឹងប្រម៉ែប្រមូលបាទកំតិចឈើដើមឈើដើម្បីដឹកជញ្ជូនចេញហើយបាទពេលមកយើងនេះបាទឥឡូវគឺកាត់អស់ហើយបាទកាត់ហើយហើយហើយយើងនឹងសាកសួរបាទបន្ថែមទៀតបាទដើមឈើនេះក៏យកទៅណាវិញបាទយកទៅខណ្ឌឬមួយក៏យកទៅតាមក្រុងបាទបាទហើយយើងឃើញថាបាទក៏កំពុងតែនឹងកាត់បាទឃើញថានេះហើយនេះគឺតាមធ្វើបាទហើយយើងឃើញថាដើមឈើមានផ្លាកសញ្ញាសម្គាល់ទៀតបាទប្រិមិត្តយើងគឺលេខបាទ466បាទហើយយើងមិនដឹងថាការសម្គាល់លេខផ្លាកសម្គាល់ហ្នឹងគឺសម្គាល់អ្វីនោះទេបាទយើងអាចដឹងពីអត្តន័យនៃបាទខាងរដ្ឋបាលបារីពេញបាទសាលារីពេញលោកសម្គាល់ជាប្រភេទដើមឈើដើមទី466ឬមួយយ៉ាងណាទេដែលវាយលេខបាទជាប់នឹងដើមឈើដើមនេះអូបាទបញ្ញាកែកទេណាអូអែមណាអានេះយើងយកទៅណាបងយកទៅខណ្ឌយើងមួយយកទៅណាអូអានេះយកទៅបោះចោលនឹងទីនេះនៅកន្លែងហើយដើមឈើអូយើងយកទៅបោះចោលទេចាស់ធំនេះអាធំនេះខាងអូខាងសាធារណការណាបាទអរគុណបងបាទព្រឹកមិញលោកនាងជាទីមេត្រីបាទនេះតាមការបញ្ជាក់របស់កម្លាំងបាទរដ្ឋបាលបាទកាន់ដឹកនីកងបាទលោកបានបញ្ជាក់ហើយថាដើមឈើមួយដើមនេះបាទអាចំណែកអាធំធំគុលនេះគឺប្រគល់ទៅឲ្យខាងមន្ទីរសាធារណការនិងបទជូនបាទលោកយកទៅរសាទុកឬមួយយ៉ាងណាយ៉ាងណានោះតាមជំនាញបាទលោកបាទសម្រាប់ឯកតិកទីឈើនេះគឺយកទៅបោះចោលបាទទៅបោះចោលនៅទីដែលជាកន្លែងបាទទុកនៅសំរាមបាទហើយនេះយើងឃើញហើយបាទឥឡូវគឺកាត់បាទកាត់ចេញអស់ហើយនៅសល់តែអាធំទេដើម្បីរសាទុកឲ្យមន្ទីរសាធារណការយកទៅបាទសម្រាប់គោលធំនេះอ๋อ
បាទបាទឥឡូវយើងឃើញថាបាទសមត្ថកិច្ចលោកបាទកាត់ទាំងអស់ហើយបាទកាត់ទាំងអស់ហើយដើម្បីរសាទុកនៅអាធំធំក៏ដូចជាគុលបាទនៅផ្នែកខាងក្រោមនេះទុកឲ្យខាងមន្ទីរសាធារណការយកទៅរសាទុកបាទរីឯប្រភេទឈើកតិកទីបាទមេឃនេះគឺកម្លាំងបាទឯកភាពបាទខណ្ឌយករបស់ចោលបាទពេលមកយើងនេះតាមការបញ្ជាក់ដែលយើងបានសាសួរទៅសមត្ថកិច្ចបាទនៅក្នុងមូលដ្ឋានបាទលោកបានបញ្ជាក់បន្ថែមហើយបាទប្រិយមិត្តលោកនាងជាទីមេត្រីហើយយើងខ្ញុំនឹងធ្វើការបិទបញ្ចប់នៅការ live ផ្សាយផ្ទាល់តែប៉ុណ្ណេះហើយបាទហើយក៏សូមផ្ដាំផ្ញើទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនចូលរួមបាទបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាដោយសាររដូវកាលនេះជារដូវកាលភ្លៀងបាទរួមទាំងខ្យល់កន្ត្រាក់ផងដែរបាទអញ្ចឹងហើយគឺបង្កើនការប្រុងប្រយ័ត្នបាទទៅណាមកណានោះជាពិសេសនៅពេលដែលមានភ្លៀងមានខ្យល់អីហ្នឹងចូលតែបាទកុំជ្រោកនៅក្រោមដើមឈើបាទយើងខ្លាចបាទរឿងហេតុកើតឡើងដូចជាករណីនេះអញ្ចឹងបាទដើមឈើគឺយើងឃើញហើយមិនមែនឬគល់អីឲ្យមាំទាំទេគឺខ្យល់តែបន្តិចក៏ត្រូវបានបាក់ដួលរលំបាត់ទៅហើយបាទអញ្ចឹងហើយគឺបង្កើនការប្រុងប្រយ័ត្នងហើយគ្នាហើយទៅណាមកណននោះបាទចូលរួមគោរពច្បាប់ចរាចរណ៍បាទទាំងអស់គ្នាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផងដែរហើយយើងឃើញថាឥឡូវនេះគឺកម្លាំងបាទបាទស្នងការបាទយើងឃើញថាការពីម្សិលមិញរបស់លោកបាទសាស្ត្រសិហាបាទអ្នកនំពាកបាទសាលារីងីអ្នកនំពាកបាទស្នងការរីងីពេញក៏លោកបានចាប់ដើមបាទចេញក្តីប្រកាសនិងអនុវត្តចំពោះអ្នកដែលបើកបរបាទមិនច្រាស់ទិសដៅចរាចរណ៍ក៏ត្រូវបានចាប់ថាវិន័យបាទជាបន្តបន្ទាប់ហើយយើងឃើញថាជាពិសេសគឺត្រូវដាក់អនុវត្តនោះគឺក្នុងទឹកដីបាទខណ្ឌចំការមននេះតែម្ដងខណ្ឌចំការមនបាទហើយឥឡូវយើងឃើញថាចូលរួមបាទគោរពបាទចរាចរទាំងអស់គ្នាបាទជាពិសេសកុំបើកបរបច្ច្រាសទិសដៅចរាចរហើយបាទយើងឃើញថាខ្លះទៅជាករណីមួយដែលបង្កគ្រោះថ្នាក់ចរាចរបាទកើតឡើងដោយសារការបើកបរមិនគោរពបាត់ចរាចរបច្ច្រាសទិសដៅចរាចរនោះដែរបាទព្រមទាំងលោកនាងជាទីមេត្រីបាទយើងខ្ញុំនឹងធ្វើការបិទបញ្ចប់ការ live ផ្សាយផ្ទាល់ហើយហើយក៏សូមខន្តីអភ័យទោសរាល់ការថែប្របាយបើមានការហាលើលោះក្នុងប្រការណាមួយបាទសូមខន្តីនិងអភ័យទោសដល់រូបខ្ញុំបាទរួមទាំងក្រុមការងារហើយសូមជូនពរទៅដល់ពុកម៉ែបងប្អូនបាទទទួលទានរកស៊ីមានបានបាទគ្រប់